រដ្ឋបាលក្រុងពោធិ៍សាត់នៅមន្ទីរផែនការខេត្តបានរៀបចំសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិល 2020-2022 ស្ថិតក្រោមវត្តមានលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងអាយដាមអូតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកចាំនាងអភិបាលក្រុងនិងលោកសំរិតអេងប្រធានក្រុមប្រឹក្សាក្រុងពិធីនេះបានប្រារព្ធធ្វើនៅសាលប្រជុំសាលាក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2019ដែលមានការអញ្ជើញចូលរួមពីលោកស្រីអភិបាលរងក្រុងប្រធានអនុប្រធានមន្ត្រីជំនាញខេត្តអង្គការក្រៅរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធទាំង3សមាជិកសមាជិកាក្រុមប្រឹក្សាក្រុងនិងចៅសង្កាត់ទាំង7លោកចាំនាងអភិបាលក្រុងពោធិ៍សាត់បានថ្លែងថាសិក្ខាសាលាថ្ងៃនេះពិតជាមានសារៈសំខាន់បំផុតក្នុងការជំរុញឲ្យគោលនយោបាយកំណែតម្រង់វិមជ្ឈការនិងវិសាមជ្ឈការរបស់រាជរដ្ឋាភិបាលទទួលបានជោគជ័យតាមរយៈកិច្ចសហការជាមួយគ្រប់ស្ថាប័នពាក់ព័ន្ធអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដើម្បីរួមចំណែកអភិវឌ្ឍមូលដ្ឋានភូមិសង្កាត់ក្នុងរដ្ឋបាលក្រុងពោធិ៍សាត់យើងនេះលោកសង្ឃឹមថាក្នុងរយៈពេលពេញមួយព្រឹកនេះពិតជាទទួលបាននូវលទ្ធផលជាវិជ្ជមានគឺគម្រោងជាអត្ថភាពសម្រាប់កម្មវិធីវិនិយោគ3ឆ្នាំរំកិល 2020-2022 ដែលបានស្នើឡើងដោយរដ្ឋបាលសង្កាត់និងរដ្ឋបាលក្រុងត្រូវបានទទួលការគាំទ្រពីគ្រប់ដៃគូអភិវឌ្ឍន៍និងលោកស្រីប្រធានមន្ត្រីអង្គភាពតាមការគ្រោងទុកជាក់ជាមិនខានលោកស្រីម៉ែនផូលីអភិបាលរងខេត្តបានសម្ដែងនៅសេចក្តីថ្លែងអំណរគុណចំពោះកិច្ចសហការល្អរវាងអង្គការជាតិនិងអន្តរជាតិមន្ទីរវិស័យដែលកន្លងមកតែងតែគាំទ្រទាំងថវិកានិងបច្ចេកទេសដល់រដ្ឋបាលក្រុងពោធិ៍សាត់និងរដ្ឋបាលសង្កាត់ទាំង7ក្នុងក្រុងពោធិ៍សាត់ក្នុងការអនុវត្តគម្រោងសេវាកម្មកម្មវិធីនានាដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រនៅលើកម្ពស់គុណភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទាំងក្រុងក៏ដូចជាខេត្តពោធិ៍សាត់ទាំងមូលឲ្យកាន់តែប្រសើរឡើងលោកស្រីបានថ្លែងបន្តទៀតថាការរៀបចំសិក្ខាសាលាថ្ងៃនេះយើងមានគោលបំណងនិងលទ្ធផលរំពឹងទុកដូចខាងក្រោមបង្កឱកាសគាំទ្រគម្រោងសកម្មភាពវិនិយោគនានារបស់ក្រុងនិងសង្កាត់ដែលពុំមានមូលនិធិអនុវត្តត្រូវសម្របសម្រួលនិងបស៊ីគ្នារវាងគម្រោងសកម្មភាពវិនិយោគក្រុងនិងសង្កាត់គម្រោងសកម្មភាពវិនិយោគសង្កាត់និងសង្កាត់គម្រោងសកម្មភាពវិនិយោគក្រុងនិងមន្ទីរវិស័យនិងបណ្ដាដៃគូអភិវឌ្ឍគម្រោងសកម្មភាពវិនិយោគសង្កាត់និងមន្ទីរវិស័យនិងបណ្ដាដៃគូអភិវឌ្ឍត្រូវពង្រឹងកិច្ចសហការរវាងរដ្ឋបាលក្រុងជាមួយរដ្ឋបាលសង្កាត់និងភាគីពាក់ព័ន្ធនានាតាមរបាយការណ៍របស់រដ្ឋបាលក្រុងនិងសង្កាត់ទាំង7ក្នុងក្រុងពោធិ៍សាត់និងក្រោយពីកែសម្រួលរបស់អង្គការនានានិងមន្ទីរជំនាញបានបង្ហាញថាគម្រោងដែលបានទទួលការគាំទ្រសម្រាប់អនុវត្តឆ្នាំ2020មានចំនួន305គម្រោងក្នុងគម្រោងផ្នែកសេដ្ឋកិច្ច74ផ្នែកសង្គមការិច117ផ្នែកធនធានធម្មជាតិ54និងផ្នែករដ្ឋបាលសន្តិសុខ60